តើអ្នកដឹងទេថា មានតំបន់មួយនៅលើភពផែនដី ដែលនាវានិងយន្តហោះជាច្រើន បានបាត់ខ្លួនដោយគ្មានដាន កន្លែងនោះគឺ តំបន់ត្រីកោណប៊ឺមូដាតំបន់ត្រីកោណប៊ឺមូដាគឺជាតំបន់មួយក្នុងមហាសមុទ្រអាត្លង់តិកដែលស្ថិតនៅចន្លោះរដ្ឋហ្វ្លរីដារបស់សហរដ្ឋអាមេរិក កោះប៊ឺមូដា និងព័តូរីកូអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយ មានរបាយការណ៍អំពីនាវា និងយន្តហោះមួយចំនួន ដែលបានបាត់ខ្លួននៅទីនោះករណីដែលល្បីជាងគេ គឺ Flight 19ក្នុងឆ្នាំ1945យន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិកចំនួន5គ្រឿងបានបាត់ខ្លួនអំឡុងពេលវឹកហាត់យ៉ាងអាថ៌កំបាំងហើយយន្តហោះសង្គ្រោះដែលចេញទៅតាមរកក៏បានបាត់ខ្លួនផងដែរហេតុការណ៍ទាំងនេះបានធ្វើឲ្យមនុស្សជាច្រើនមានចម្ងល់និងជឿថាតំបន់ត្រីកោណប៊ឺមូដាគឺមានអាថ៌កំបាំងអ្វីមួយនៅពីក្រោយមានអ្នកខ្លះទៀតនិយាយថាវាអាចពាក់ព័ន្ធជាមួយមនុស្សក្រៅភពឬអេលៀនឬមានថាមពលអ្វីពិសេសមួយដែលមនុស្សមិនទាន់យល់ប៉ុន្តែអ្នកវិទ្យាសាស្ត្រភាគច្រើនមានការពន្យល់ខុសៗគ្នាពួកគេជឿថាការបាត់ខ្លួនទាំងនោះអាចបណ្ដាលមកពីការប្រែប្រួលអាកាសធាតុយ៉ាងឆាប់រហ័សព្យុះបង្កឲ្យមានរលកធំៗកំហុសក្នុងការបើកបរឬបញ្ហាបច្ចេកទេសរបស់យន្តហោះនិងនាវារហូតមកដល់សព្វថ្ងៃនេះមិនទាន់មានភស្តុតាងវិទ្យាសាស្ត្រណាមួយដែលអាចបញ្ជាក់ថាតំបន់ត្រីកោណប៊ឺមូដាមានអាថ៌កំបាំងអ្វីនៅពីក្រោយនោះទេទោះបីជាយ៉ាងណាក្តីវាក៏នៅតែជាប្រធានបទដែលទាក់ទាញមនុស្សរាប់លាននាក់ជុំវិញពិភពលោក។